សូមគោរពជម្រាបសួរប្រិមត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាក្តៅក្តៅហាមមិនស្ដាប់អាយដាមគួចម្រើនតែហាមហើយមិនស្ដាប់មានតែវាយកំទេចតោលតែម្ដងព្រោះតែមូលហេតុបាទហាមមិនស្ដាប់បាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានជ្រាបហើយពាក់ព័ន្ធជាមួយនឹងបាទអភិបាលខេត្តថ្មីបាទដែលកំពុងតែបាទឡើងគ្រប់គ្រងនៅខេត្តព្រះសីហនុលោកបានបាទធ្វើការបាទយ៉ាងច្រើននៅក្នុងការកែលម្អខេត្តមួយនេះឲ្យមានរបៀបរៀបរយហើយនៅក្នុងនោះផងដែរបាទលោកឡើងបន្ទាប់ពីបាទលោកអាដាមយុនមីនដែលជាអតីតអភិបាលខេត្តចាស់បាទនិយាយស្ញយស្ញយមិនធ្វើបាទមិនធ្វើបាទតាមសម្ដីនោះទេប៉ុន្តែសម្រាប់លោកគួចចម្រើនវិញបាទខុសពីបាទលោកឯកឧត្តមយុនមីនតើលោកហ៊ានថាគឺត្រូវតែធ្វើបាទហើយនៅក្នុងនោះដែរបាទលោកថាវាយកំទេចចោលគឺវាយកំទេចចោលបាទរាល់សំណងខុសច្បាប់ទាំងឡាយណាបាទឲ្យទុកអសានវិទ្យឲ្យ3ថ្ងៃបាទប៉ុន្តែបាទអស់លោកបាទដែលមានសំណងខុសច្បាប់នៅតែមិនស្ដាប់បាទនឹងបញ្ចេញកម្លាំងបាទរបស់ខេត្តទៅវាយកំទេចចោលតែម្ដងបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like Subscribe ដូចឲ្យ Complete ចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតអំពី Channel ខ្ញុំបាទក្តៅក្តៅហាមមិនស្ដាប់ឯកឧត្តមគួចចម្រើនហាមហើយមិនស្ដាប់បើមានតែវាយកំទេចចោលតែម្ដងទៅព្រោះតែមូលហេតុមុននេះបន្តិចនៅថ្ងៃទី20ខែកក្កដាឆ្នាំ2019យោងទៅតាមគេហទំព័រ Facebook Page ឯកឧត្តមបាទវិលៀមបានប្រាប់ឲ្យដឹងថាអញ្ញាធរក្រុងព្រះសីហនុបានសម្រេចវាយកំទេចសំណង់ដែលរំលោភលើចិញ្ចើមផ្លូវមួយកន្លែងតាមបណ្ដោយផ្លូវមិត្តភាពបាទភូមិ3សង្កាត់4ក្រោយពីទុកពេលបាទអសានវិទ្យឲ្យរុះរើចំនួនបាទ3ថ្ងៃតែម្ចាស់សំណង់រឿងទទឹងមិនស្ដាប់តាមការណែនាំរបស់អាជ្ញាធររហូតទៅដល់10ថ្ងៃទើបក្រុមការងាររបស់ក្រុងបាទសម្រេចវាយកំទេចចោលតែម្ដងដើម្បីជាការព្រមានកុំឲ្យមានបាទបាតុភិបបែបនេះកើតឡើងបន្តទៅទៀតបាទនេះគឺជាទស្សនវិជ្ជាទាំងស្រុងនៃការវាយកំទេចចោលបាទសំណងដែលរំលោភទៅលើចិញ្ចើមផ្លូវបាទសាធារណៈព្រោះតែហាមហើយមិនស្ដាប់ហើយទុកពេលឲ្យបាទរហូតទៅដល់10ថ្ងៃទៅទៀតប៉ុន្តែម្ចាស់សំណងធ្វើមិនដឹងបាទដូច្នេះបាទនេះមិនមែនជាយន្តមានទេគឺលោកឯកឧត្តមគួចចម្រើនបាទតើលោកហ៊ានថាគឺហ៊ានធ្វើបាទហើយសំទៅនឹងបាទអ្វីដែលសម្ដេចលោកធ្លាប់ប្រសិទ្ធនាមថាបាទលោកគួចចម្រើនគឺជាបរិសុទ្ធខ្លាំងបាទតើលោកហ៊ានថាគឺលោកហ៊ានធ្វើតែម្ដងបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ឆ្នែលខ្ញុំបាទសូមអរគុណនិងសូមគោរពលា